ចាសសូមជម្រាបសួរក៏សូមស្វាគមន៍នៅក្នុងកម្មវិធីនាយដើមបរោះចាសសប្តាហ៍នេះជួបគ្នាទៀតហើយក្នុងប្រធានបទមួយគឺនិយាយអំពីចាការស្លៀកពាក់នៅក្នុងរដូវភ្ជុំបិណ្ឌផងដែរអញ្ចឹងនេះខ្ញុំមិនអាចកោតទេគឺមានដៃគូរបស់នេះខ្ញុំគឺថាពូកាននិយាយដើមដូចគ្នានោះគឺអូនវិវិតចាសជម្រាបសួរអូនជម្រាបសួរបងហើយមកចាអូនទៅកម្មវិធីយើងទៅណាមិនលើគេថាមិនដែរគេផ្ទះចូលចិត្តហើយចូលផ្ទះហេហើយតើបងក៏ថាអុយម៉ានីមើលឮថាប្រកាននិយាយដើមគេអូចង្កាទីណាកាត់មុខផ្ទះគេគាត់អប់សុខគាត់ហៅយើងទៅជាមួយហ៎ចាចាអូហើយសុខសบายអូនណាសុខសบายតើបងហីបងបងសុខសบายតែប៉ុន្តែដោយសារអាកាសធាតុប្រែប្រួលអញ្ចឹងរឿងផ្ដាសាយតិចតួចផ្ដាសាយបងហ៎ចាថ្ងៃនេះដូចសុភាពមែនសុភាពតាមកៅអៅហ៎កាត់មើលទៅថ្ងៃនេះខែនេះរដូវវិញសមរដូវវិញសមអូយបងនិយាយត្រង់បងឃើញគេវិញសមជ្រូកហ៎បងចូលចិត្តវិញណាប៉ុន្តែអត់ចេះវិញអូនចូលចិត្តវិញសមហ៎ចូលចិត្តញ៉ាំបងអញ្ចឹងហ៎ពេលដែលវិញនោះមានគ្រឿងខើវាអូយវាច្រើនពេកចាអញ្ចឹងគឺថារដូវនេះគឺរដូវដាក់បន្លែហើយចេះពិសេសហ្នឹងគឺថាជារដូវដែលបងប្អូនយើងធ្វើបន់ធ្វើទៀនមិនអញ្ចឹងណាមួយឆ្នាំទៅមួយឆ្នាំគឺថាឲ្យមានរដូវបន់ទៀននោះច្រាម្ដងមកការដោយសារអីយើងសាងអំពើបាបច្រើនពេកហើយជាពិសេសហ្នឹងគឺបន់នេះគឺបន់ដាក់បិណ្ឌបន្ទាប់ពីដាក់បិណ្ឌមកគឺយើងភ្ជុំបិណ្ឌភ្ជុំបិណ្ឌគឺថាយើងធ្វើបន់ជាមួយនឹងព្រះរស់មុននឹងយើងចាយកចង្ហាន់ហ្នឹងទៅប្រគេនលោកសាងមិនអញ្ចឹងណាចាបងថ្ងៃនេះបិណ្ឌទី1ផងមិនដឹងថាបងប្អូនរបស់យើងគាត់អញ្ជើញទៅវត្តណាខ្លះហើយក៏គាត់បានធ្វើដំណើរទៅដល់ខេត្តណាខ្លះហើយណោចាបងបានទៅវត្តមួយនៅចាគឺថាបិណ្ឌបោះបងគឺបិណ្ឌចាំថ្ងៃសុខបិណ្ឌចាំថ្ងៃសុខចាអូយហើយមិនបិណ្ឌថ្ងៃផ្សេងមកកុំក៏មិនចាំថ្ងៃសុខធម្មតាទេគេមានការដាក់បិណ្ឌអញ្ចឹងគេមានវេនរបស់គេណាចាំថាក្រុមទី1វេននេះហ៎បិណ្ឌទី2វេនខាងនេះខាងនេះគេចែកជាវេនគ្នាអូចាបងស្រីបិណ្ឌចាំថ្ងៃសុខចាញុំវិញបិណ្ឌចាំថ្ងៃសៅរ៍ចាហើយពិធីបុណ្យថ្ងៃហ្នឹងប្លែកក៏ទៅគឺថាមនុស្សស្រីយើងទោះតានិយាយត្រង់ទៅទោះអាសេលហេប៉ុណ្ណាក៏ដោយតែដល់ពេលពាក់ធំសម្លៀកបំពាក់មករុំទុំស្អាតហ្មងចាដល់ពេលដែលយើងស្លៀកសម្លៀកបំពាក់បែបរុំទុំចរិតយើងបែបដូចជាចង់រុំទុំដូចកៅអៅយើងដែរហ្នឹងណាជាអត្តសញ្ញាណរបស់នារីខ្មែរយើងឲ្យបងប្អូនខ្លះបងឃើញទៅវត្តពេលខ្លះមិនមែនស្លៀកសម្លៀកបំពាក់ប្រពៃណីដូចយើងទេខោកបោឆែកដល់កលៀនណោះហ្នឹងហើយអញ្ចឹងពេលខ្លះក៏ស្លៀកពាក់ខុសប្រធានបတ်បែបបတ်អញ្ចឹងធ្វើឲ្យមានមតិរិះគន់ច្រើនណាសម្រាប់ភ្នែកចាស់ចាស់ហ្នឹងគាត់ពេញចិត្តទេមិនអញ្ចឹងណាចាថ្ងៃនេះយើងក៏នៅមានតារាកិត្តិយសមួយឌួងគាត់នឹងចូលខ្លួនមកនិយាយជជែកអំពីរឿងសម្លៀកបំពាក់នៅពេលទៅវត្តក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនឹងដែរចាតែយើងចង់ដឹងថាថ្ងៃនេះតើតារាកិត្តិយសរបស់យើងគាត់គឺជាតារារូបណាតើដូចជាដូចល្បីថាគាត់ចាជាតារាចម្រៀងផងហើយក៏ជាតារាភាពយន្តផងចាហើយប្រកែសម្ដែងទាំងតួឆ្នាំហើយនិងតួកំសត់ទួឆ្នាំឲ្យទួកាចខុសគ្នាមិនចាអូនទួឆ្នាំឲ្យទួកាចហ៎ទួឆ្នាំឲ្យទួកាចទួឆ្នាំដូចថាទួឆ្នាំឆ្នាំមានទួកាចចានិយាយលេងទេហើយចឹងថាសម្រាប់បងប្អូនដែលមានការគម្រោងធ្វើដំណើរទៅកាន់ទីវត្តអារាមណាសូមបើកបរដោយសមត្ថភាពជាពិសេសគោរពគ្នាផងក្នុងការបើកបរមិនចឹងណោះកុំឲ្យគេថាបន់ទៅជាបាបកុំបន្ទោសហ្នឹងអ្នកខ្លះបន្តលើប៉ុនវិញតាខំតែធ្វើប៉ុនមកកណោដល់ពេលមកវិញជួបគ្រូថ្នាក់រឿងនេះរឿងនោះតាមពិតមែនទេដោយសារយើងបើកប៉ុននឹងប្រជែងគ្នាវាគ្នាយើទៅចាឲ្យបងប្អូនខ្លះនោះគាត់ទៅទីវត្តអារាមគាត់ពេលដល់មកបើកគាត់មិនញ៉ាំអីនៅក្រោមដើមឈើទីវត្តអារាមមែនទេព្រោះមានខ្យល់ល្ហើយហ៎ពេលញ៉ាំហើយលោកអើយពងាយឲ្យពេញនឹងសម្រាប់មិនមានប្រមូលទុកដាក់ស្រួលបួលទេចាទៅនៅមិនទៅសំប៉ុនទៅសំបាបវិញចាចាយើងនឹងមានរឿងរ៉ាវច្រើនទៀតដែលជជែកគ្នាក្នុងថ្ងៃឱកាសជុំបិណ្ឌចាក្នុងថ្ងៃបិណ្ឌទី1នេះអញ្ចឹងតែក្នុងពេលនេះយើងជួបជាមួយនឹងតារាកិត្តិយសរបស់យើងមួយរូបសិនហើយគាត់ក្រៅពីអាជីពជាតារាចម្រៀងជាតារាភាពយន្តគាត់ឥឡូវនេះគឺថាចេះតែនិពន្ធបទចម្រៀងខ្លួនឯងទៀតណាចាមានបទ original របស់គាត់ original ចាហើយបទនោះគឺថាកំពុងតែទទួលបានការគាំទ្រច្រើនច្រើនណាស់ចាតែមកមានដែរតាអញ្ចឹងហ៎បទនេះគេដែរបងបាត់ដៃបាត់ជើងចាអញ្ចឹងនៅពេលនេះទស្សនិកជនយើងសូមស្វាគមន៍វត្តមានរបស់តារាកិត្តិយសគឺជាតារាចាផ្នែកនារីដ៏ស្រស់ស្អាតចាសម្បល់ស្អាតខ្ពស់ស្លាស់ផ្ពាល់ខូចទាំងសងខាងទៀតផ្នែកនារីមីដូចសាយហើយច្រមុះស្រួយបន្តិចខ្មែងសបន្តិចមុខវែងបន្តិចពណ៌ខួនបន្តិចនេះដល់ស្អាតហ្មងចាតិចតិចគ្រប់មុខហើយធំបន្តិចស្លីមបន្តិចអេចាំនៅពេលនេះទស្សនិកជនជួបជាមួយនឹងតារាចាកិត្តិយសរបស់យើងគឺកញ្ញាវណ្ណាវត្តីដូចតទៅចាសសំជែងអូនខ
ំស្កាត់នៅរោប្រពន្ធលោកតែយប់ទាំងថ្ងៃអូនខំស្កាត់នៅរោប្រពន្ធលោកតែយប់ទាំងថ្ងៃចាំអីលើតាប្រងរៀងវៃបងងើយស្រដីប្រាប់ឲ្យដឹងផងអើយសារវ័នអើយបាទគេទេសុខសប្បាយបងហើយមកពីវត្តមែនហ្នឹងស្អាតមែនចាបងអូនថ្ងៃនេះបិណ្ឌមួយផងត្រូវតែលៃមិនត្រូវឲ្យបានមកវត្តចាធម្មតាបើថាយើងមិនបានមកវត្តទេបាន7វត្តចាព្រោះដូនតាក៏ដើររហ្នឹងណាចាចាតែលើកគេថាបងបើសិនជាអត់បាន7វត្តទេ3វត្តក៏បានដែរអញ្ចឹងហ៎ចាចាវត្តដូចយូមីនហ្នឹងអីគេវត្តហ្នឹងនៅណាណាចាប៉ុន្តែគេថាសម្រាប់យើងធ្វើបុណ្យហ្នឹងណាមុននឹងយើងយកចង្ហាន់ប្រគេនទៅលោកសង្ឃយើងគួរតែធ្វើបុណ្យជាមួយព្រះរស់យិនចាទៅសកឡោណាស្គាល់ទេព្រះទៅសកឡោចាព្រះរស់ស្គាល់ហើយគឺដឹងច្បាស់ទៀតចាលោកពុកអ្នកម្ដាយយើងណោះចាហើយមិនដូចយ៉ាពេលហ្នឹងគឺថាមាញឹកទៅផ្នែកសិល្បៈអើខ្លះខ្លះដែរបងចាស្អាតស្អាតជាងមុនទៀតនេះឈ្មោះឈ្មោះតែមួយតែអីឈ្មោះឈ្មោះពេញឈ្មោះអីគេឈ្មោះពេញឈ្មោះវណ្ណាវតីចា៎វណ្ណាវតីអូឈ្មោះដូចក្នុងរឿងភាគចឹងណចាដល់ពេលទៅគេមានឈ្មោះលេងឈ្មោះគេហៅលីលេងហៅមិនចឹងតៃតៃបងអូហើយហៅស្រីស្អាតស្រីស្អាតអូហើយថ្មខូចហ្នឹងធម្មជាតិមែនអត់សូវបងសើខូចទាំងអស់បងបងចំណានបងនិយាយមិនឃើញគេស្ពោះខូចបងចំណានតែបងខូចលៃផ្សេងបងឡើយចង់ខូចបានណាមិនធ្វើមិនវិញយកឈើស្រួយស្រួយចឹងបងសំឡាញ់ដល់ចោលហ្មងហ៎បតៃដួលទៅចុងឈើស្រួយហ្នឹងខូចតែម្ដងចាគឺថាអូខេឥឡូវមុននឹងដល់ការកិច្ចសន្ទនារបស់យើងក៏សូមអរគុណដល់អ្នកឧបត្ថម្ភកម្មវិធីគឺបកាសបើសិនជាលោកអ្នកមានបញ្ហាហេតុអត់កម្លាំងឬក៏មានបញ្ហាងងុយគេងចាសូមគុំភ្លេចពិសារបកាសបកាសលើប្រភេទជាពើកម្លាំងវីតាមីនចិញ្ចឹមស្បែក NNO វីតាមីនចិញ្ចឹមស្បែក NNO ជួយចិញ្ចឹមកោសិកាស្បែកមុខនៅពេលយប់ដែលជួយធ្វើឲ្យស្បែកមុខរបស់អស់លោកអ្នកមានសំណើមសភ្លឺថ្លាជួយបំបាត់ស្នាមជួមហើយនឹងជាពិសេសគឺជួយបំបាត់ស្នាមជ្រីវជ្រួញធ្វើឲ្យអស់លោកអ្នកនៅក្មេងជាងវ័យវីតាមីនចិញ្ចឹមស្បែក NNO មានលក់នៅគ្រប់អាសនៈស្ថាននិងគ្រប់ទូទាំងទីផ្សារទាំងអស់នៅក្នុងប្រទេសកម្ពុជាចាអរគុណចានហើយប្រធានបទយើងឥឡូវផ្លាយដីសាយថ្ងៃរដូវនេះគឺចាប់ពីពេលហ្នឹងតទៅគឺយើងចាប់ដើមធ្វើបន់រហូតទៅណាចាប់ដើមយើងរើទូរើកាយើងរកពាក់កៅបរមរដេះបបៃនេះហ៎ចាប្រមងអាវប៉ាក់អីចឹងទៅថ្ងៃនេះវតីស្អាតមែនតើនៅក្នុងឈុតសម្លៀកបំពាក់បែបប្រពៃណីខ្មែរអរគុណចាបងវិតបងវិតក៏ស្អាតដូចគ្នាអរគុណខ្ញុំផ្លេកពិសេសបងស្រីសម្លាញ់គឺរត់តែស្អាតស្អាតហើយចឹងមិនធំទៅនេះខ្មែរយើងឲ្យតែក្រុមនៅសម្លៀកបំពាក់ចឹងស្អាតទៅបងណាស្លៀកសម្លៀកបំពាក់ចឹងមើលទៅស្អាតឆ្ងល់ដែរពេលខ្លះពេលយើងស្លៀកជាពាក់អាវរុំទុំចឹងអត់សូវឃើញអ្នកដសាអើយសាក់យើងសិចស៊ីសាក់យើងរបៀបចាញ់មកលហេលហេឆែកអីលិចលើលិចក្រមើចាំមើលខមមិនចាំមើលគេរិះគន់ផ្អើលត្មងពេលដែលយើងស្លៀកបែបសុភាពអត់មានតែគេនិយាយអីទេនៅពេលដែលយើងស្លៀកសិចស៊ីគឺត្រូវគេរិះគន់អញ្ចឹងគួរធ្វើមិនអីល្អបងណាសម្រាប់សាសសម្រាប់ប្អូនតែម្ដងបងស្រីប្អូនប៉ាជាមួយយ៉ាងមុនប្អូនមានចាញ់បាត់ជារ៉េបមួយចាហើយប្អូនមានតម្រូវឲ្យស្លៀកពាក់បែបដែរបែបរ៉េបគឺប្អូនមាននៅទីតាំងមួយថតនៅកន្លែងប្អូនញ៉ាំស្រាក្ហមចាអញ្ចឹងធម្មតាយើងនៅក្លាបទៅយកទៅអីចឹងយើងតែងតែមានសិចស៊ីបងស្រីអញ្ចឹងខ្ញុំស្លៀកសម្លៀកបំពាក់រៀងសិចស៊ីតិចឡើងនឹងញ៉ាំស្រាក្ហមសិចស៊ីអូញ៉ាំសមុខស្រួលទៀតអានោះមកយើងញ៉ាំកុំធ្វើមុខស្រួលបានទេហើយតែពេលអញ្ចឹងទៅមិនទៅប្អូនមានអារម្មណ៍ថាបងស្រីដូចស្តៀងស្តៀងបងវិញថាបងមុខស្តៀងខ្មោចមិនយើងខ្មោចចាខ្ញុំនិយាយប្អូនរៀងខ្លាចបងស្រីចាអ្នកបាក់នឹងបោហើយ
ឃើញថាបាយបាយពីបងអូនស្រីវត្តីយូរហើយឥឡូវនេះអាប់ដេតទាំងអស់មិនថាសរុបរៀងចំណុចវែងជាងមុនចាហើយប្រកាសនិយាយលេងសក់ជាងមុនចាមកអូនធម្មជាតិទាំងអស់មែនអូនចាបងអូនធម្មជាតិទាំងអស់បងបងអូនគ្រាន់តែធ្វើចំណុចតិចបងបាក់អញ្ចាមបន្តិចចាក់ថ្ពាល់ខូចបន្តិចចាក់ចកាបន្តិចចាធម្មជាតិថ្មីក៏រៀងតបន្តិចបងសិនអត់ថ្មីធម្មជាតិតាក់ថ្មីចិនវិញចាសរុបមកបងអូនធម្មជាតិចាគាត់ធ្វើតិចតិចទេមែនណ៎ដូចបងចាំបងស្អប់ណាស់អ្នកកែសម្ផស្សបងស្អប់មែនតែនអ្នកធ្វើចមុខក៏បងមិនចូលចិត្តអ្នកធ្វើដើមទូក៏បងស្អប់អ្នកចាក់ថ្ងៃសុខក៏បងមិនចូលចិត្តចាតែបងមិនចូលចិត្តដាច់ខាតតែក៏មួរទៅស្បត់ថាបងរវល់ណាបាទប៉ះអត់ទេមានបងប្អូនស្រីស្រីសុបាយម្យ៉ាងណាចាសុបាយបងផ្លាប់ដល់ហ្នឹងហើយសុបាយដល់ពេលយើងមានបងប្អូនមួយប្រុសមួយស្រីយើងពិបាកដូចគេមួយគ្នាក៏ពិបាកតើណាមិញគេយល់ច្រឡំមែនទេចាហ្នឹងហើយចាំយើងស្រីពីរនាក់ទៅល្អចាបងប្អូនខ្លះគាត់ថាគាត់ស្រីសុពុតបាត់អើប៉ត្រឹមត្រូវទេប៉ុន្តែអើប៉គាត់ហ្នឹងអញ្ចឹងទៀតអញ្ចឹងទៀតបងនេះពីណាហើយបាំងថាអាពីពីមុខគេអាខ្លួនហ្នឹងឃើញផ្សិតឃើញរៀងទាំងអស់ដល់ទៅអញ្ចឹងធ្វើបាបលោកណេណាអាគ្នាតែហ្នឹងហើយលោកណេតំបួសថ្មីថ្មីផងសោធរនឹងវិញមកវិញមាត់អស់ហើយសូធំសូមូលកំហមទៀតចឹងបានថាដាច់ល្បាត់លោកតាអស់ហើយព្រះសង្ឃក្មេងៗតែគាត់តំបោះណាដាច់ល្បាត់ទៅនោះហ្នឹងហើយហើយបងប្អូនខ្លះគាត់មិនតែធ្វើបន់ទេគាត់ទៅលក្ខណៈហើយថាទៅលក្ខណៈតាក់យកលោកតាទៅស៊ីពោតអើត្រឡប់ទៅឆាន់ពោតអូយមាត់អក្រក់កូនហ្នឹងអត់ទេនឹងបែបបាបហ្នឹងមិនចឹងឡើយចាចាអរគុណចាមុននឹងដល់កិច្ចសម្ភារជាមួយតារាកិត្តិយសពីរឿងបញ្ហាការស្លៀកពាក់នេះចាសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន